អូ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 អាចិតឲ្យយកកតាមួយមកដាក់ទឹក8យួរមកសកូអាណាអើឡើងជររបស់ផ្លូវអាលំរែងផ្លូវក្នុងព្រៃកណ្ដាលព្រៃហ្នឹងទៅណាទេបាយទឹកឯណាទេបលបងនេះដោះអោរ៉ាថ្ងៃងងដើមតូលំដងឯណោះឡើងឡើងជើណោះមើលមិនឃើញទេឃើញអត់មនុស្សអើក៏រំលឺហើយអានេះទៅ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 អូយ៉ាអាចតែឡាយហៀតដល់អោតូអេលោយខ្លាតឆ្លាតជីតកាត់ពុំជប់ពុំមកវិញអីអាចិតមើលច្រឡំទេមគេបាយសំឡាញ់បងហើយបងគឺគេទេមកមកចិត្តចោលអញទីអាយឺតបាញ់ច្រឡំបាយមើលប្រេសិនតែធ្លាក់វិញអីអូចោលដូចគេទេបាញ់យកដុតតាលឹងតើណាគេនេះតាំងរត់ទៅផឹកទៅហើយហើយតោះមែនតោះទៅទូណាទៀតអូទៀតអូនោះមានខ្សៅមួយទៀតអញចេះរកខ្សៅរត់កញ្ចក់អត់ព្រឺនេះបងតាតោះតែយើងដកកដាប្រៃណាហត ចូលព្រៃជ្រៅទៀតហើយបាទហើយលូតខោខោនេះຕົកឲ្យដើរមួយមួយអីគេយកគ្រប់គ្នាចាំតោះព្រោះវិកដៅឯងរត់ត្រែងខ្លួនកលឹកអីចឹងស្អាងពីដឹកពីមានឯស្រួលមិនត្រូវកងឯងអ្ហ៎មិនកោកចាយខ្លាក់ខ្វាក់ស្ដេចនេះត្រាក់ខ្ញុំមិនដឹងតើឡាយវាទៀតខ្ញុំដាំស្មៅព្រៃវិញ
ឆ្កែឆ្មាព្រៃមើលខ្លាយតិចទេឆ្កែឆ្មាព្រៃណាមិញហ៎ហ្នឹងហ្នឹងណាជួយទេមកហាយណាយើងមកតាមចុងចុងឈើវិញទៅចុងចុងឈើទេរាប់បានឈឹមតាមនេះយំមកនេះយំមិញអូនអូអូតអូតមកមកមកកោហើយចិត្តនេះមើលទីបាទកោហើយមកណាគេនិយាយកាយតុងអត់ស្អើនៅទេខ្ញុំនឹកកាប់ហុកទីបើថាកាយនេះមកកណាត់នេះនឹងត្រីប្រយត្រីដាក់ទៅវិញមកយេតាមហុកមិនណាទេវ៉ៃគាត់ស្អប់របស់មួយឯងអ្នកកោតផងពូវរអត់ទេអូយកខ្សែអូអូខ្សែខ្សែអូអូអត់ពីចាស់ទៅមកយកអាត្រុងអាត្រុងវាចောင်းក្នុងមួយអូនេះតោះវិញរកទៅនេះគេទៅមួយអាយមុំបានដាក់ទៅបានត្រៃហើយនេះចាប់ក្នុងបឹងវិញអូត្រៃលក់ខាងត្រៃទុកតិចតិចឈើតិចណាជួយក្រៀមខុតអស់ត្រៃអើយស៊ីបអស់នោះបងញ៉ាំតែថាប្រៃហូបទៅគេថាគេធ្វើសើចេះបានអបកាត់លើមកអាចដឹងដែរបានត្រៃអារ៉ាកាត់លួនវិញនេះឯងខ្លួនឯងតែជាប់ហ្នឹងវិញចង់អញត្រៃស៊ីសិនហើយអីព្រះណាណាហេហឺហ៎ហ្នឹងតែប៉ុណ្្នឹងអត់ទឹកផឹកទៀតតាមផ្លូវនេះដល់ទាំងគេដល់ឆ្ងាយនឹងជាមកឆ្ងាយដែរហើយបើទៅវិញលឿនទេ
បានតភូមិលុយនោះគុំសុំផ្ទះសុំទឹកផ្ទះអានេះផឹកដល់តែជួដល់តែជួសាំអានអានេះនេះហើយទៅផ្ទះហើយអាំងត្រៃអើយបាក់ដើរធ្លីបវែងប្រេះលោកអូអាឈើមាត់ហូអូអូអូរត់រត់ឈើដែរបានធំនេះសក់ប៉ោកដាក់មកលើមុននេះចាំមើលសក់ប៉ោកណាធំធំពីវិញឈើមកនេះគេដាក់មកកងនេះអូអង្គដល់ដល់ដាក់ទៅដាក់ទៅវាក្តៅមកទៅក្តៅក្តៅយូស្អិនលឿនណាតែមួយហ៎ហើយញ៉ាប់ដកមែអត់មួយហ៎មួយអូកូនត្រៃអាចិតអត់អានេះអានេះគាត់លុំបកគោលហ៎បកគោលដល់លុំទៅទៅទីមកគោលអូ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 ងាប់មកបកគោលអត់ជាប់ហ្នឹងអាលុំហ្នឹងបកគោលឆែបហ្នឹងតែចាំងើកហ្នឹងដល់បឆែបកគោលឆែបកគោលហ្នឹងណាក៏បាត់ហ្នឹងវាវាអត់ដាក់តែអត់ដាក់ដល់មកគងភ្លើងហ៎អីគេវាដាក់ដល់មកគងភ្លើងហ្នឹងថ្ងៃកាហ្វេទេអូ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 វ៉ៃអូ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 កុយហើយបាយខ្លាំងមែនអេវដល់ផ្ទះហើយឲ្យស៊ីមស្រួមស៊ីទេអីទៅមកទៅឆ្អិនអីឆ្អិនអាចឹងឆក់សាក់ឈាមទេអត់ទេអត់ឆ្អិនទេអត់អីទេដល់ចឹងហើយត្រីកាក់ដុតចឹងហើយត្រីហ្នឹងមិនហៅត្រីដុតត្រីដុតមួយត្រីដុតមួយត្រីអាំងត្រីដុតដាក់ក្នុងភ្លើងត្រីអាំងអាំងលើភ្លើងហេអូអូអូជិះឈ្នួលគេបានខាត់អោបណ្ណផឹកហ៎ហីហីគម្រោងគេឆក់ត្រីរត់ព្រៃទៅទៅតោជួលឯងផឹកដល់ផ្ទះហ្នឹងចាំផឹកនេះទៅបងចេញមកអើយតាក់មក3យួរមកអូអូអូ3យួរផឹកសោពីតាក់មកក៏ដាក់ទឹកទៅថាអូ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 អាចិតឲ្យយកកតាមួយមកដាក់ទឹក8យួរមកសកូអាណាពួកយើងក្តៅតែសិនណាខ្លាច់ខ្លាអានោះមួយយើងទៅអត់ទាន់ដែរលេងទូឆ្នាំឲ្យទៅណាស់ឯងមកទៅលេងអូអូទូឆ្នាំមកអូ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 ឆ្អិនឡើយហ្នឹងជ្រៃឆៅឡើយចាំលើកសិនណាស់ដែរឲ្យបង្កាត់នឹងហឹកតិចសិនស្អិនយកលីមកមកជុំបានធំកូលដាក់ត្រីនេះទៀតអូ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 បានទេដល់ហើយបានទេដាក់ជែដាក់ជែមកអូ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 គេໃສវាហើយបុកកាមេរ៉ាអូអូអូយត្រៃឈប់ផ្លោណាណាគេស្គាល់ផ្លោទៅណាអត់ឬអានេះអានេះផ្លោនេះនេះអូអូនោះហ្នឹងមានផ្លោទៅទៀតតាជីវិតទៀតបងអូមើលយាយប៉ាទេទៅប៉ាទេមកមកទៀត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 ដល់ប្រៃមកឆែអត់យ៉ាឆែតាដល់ហើយយ៉ាហើយនេះវិញអញអង្គុយណាហុយតាមតែបងដំណាជីវិតនោះណាអ
បោកទៀតធំអត់អ่ะធំអត់ផែនធំអត់ច្រើនណាស់និយាយហួមអូនេះគឺដល់អូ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 ផែនអូអូអូគេស្អិនឡោនេះអូមកនេះមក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 ប៉ុណ្ណាអូខេចិត្តស្អិនណាចិត្តអីណាហ៎ពុះពុះអីឈុំពុះឈុំពុះស្អិនចឹងស្អិនណា